បាទសួស្តីតាជនជាទីស្រឡាញ់ទាំងអស់គ្នាស្វាគមន៍កម្មការឆាណែលសូហ្វវ៉ាហ្វូនតាមតចែករំលែកបទពិសោធន៍ចំណេះដឹងទូទៅតទៅជាមួយនឹងការជួចជុលទូរស័ព្ទប្រចាំដៃមានសូហ្វវ៉ាហាត់វាបាទថ្ងៃនេះដឹកខ្ញុំសូមលើកយកពីរបៀបនៃការដោនឡូតកម្មវិធី បាទយើងបើកជ្រុំមកយើងវាយត្រង់នេះវាយពាក្យថា update boneo.com អាចស្រ័យបាទយើងវាយមកអាចស្រ័យ update boneo.com អាចស្រ័យបាទយើងវាយប៉ុណ្ណឹងមកគឺវាចូលទៅកាន់website នេះហើយបាទលើ website នេះបាន update ជាការបញ្ចេញនៅ new version ឬក៏យើងហៅថាការអាប់ដេតនៅម៉ូដែលថ្មីថ្មីចូលជាប្រចាំថ្ងៃហ្នឹងគឺបានដាក់នៅក្នុងនេះការពីមុនគឺអត់ដាក់ទេឥឡូវបានដាក់ចូលហើយនៅក្នុងវេបសាយនេះបាទជំហានទី1គឺយើងអស់ចូលមកក្រោមមកយើងមើលកន្លែងពាក្យនេះខាងលើគេនេះអញ្ចឹងវ៉ាសិនវាមានតែមួយហ្នឹងទេទោះបីវាចេញដល់វ៉ាសិនប្រមាណក៏ដោយក៏កន្លែងនេះគឺមានតែមួយដែរវាមានដាក់ពីរបីទេអញ្ចឹងយើងគ្រាន់តែចុចពាក្យ download មានអីពិបាកទេសំខាន់យើងចូលទៅកាន់វេបសាយហ្នឹងហើយយើងដោនឡូតពាក្យថា setup boneo.com.mt វ៉ាសិនប្រមាណអីប្រមាណហ្នឹងគឺយើងដោនឡូតតាមហ្នឹងមកបាទនៅពេលដែលយើងដោនឡូតចប់ហើយយើងចូលទៅបើកកម្មវិធីហ្នឹងមកបាទកម្មវិធីហ្នឹងយើងពលាវាចេញមក extract ចេញមកបន្ទាប់ពីយើងអាច extract វាចេញមកហើយយើងចុច double click លើវាពីរដង បាទ ចុចចេះ OK Next បាទយើងរង់ចាំបន្តិចទៅកម្មវិធីនឹងដំណើរការហើយ បាទកន្លែងនេះបើយើងដកថិចវាបែរថាវាអត់បើកភ្លាមទេតែបើយើងអត់ដកថិចបានន័យថាយើងចុច finish ហើយគឺកម្មវិធីនឹងបើកអូតូតែម្ដង បាទងាយៗមែនទែនសម្រាប់ការដោនឡូតហើយនឹង login username និង password ចូល បាទកន្លែងនេះនៅពេលដែលយើង set up window កន្លែងនេះអត់មាន username និង password ទេបាទទី1គឺដាក់ username អញ្ចឹងមិត្តចិនទាំងអស់ដែលបាន active កម្មវិធីពីខ្ញុំ ខ្ញុំតែងតែឲ្យ username និង password ទៅរៀងៗខ្លួនហើយ អញ្ចឹងយើងគ្រាន់តែ copy កន្លែង username ហ្នឹងមក paste ចូលមក បាទហើយយកកន្លែង password នេះក៏យើង paste ចូលធម្មតាវាមាន 2 ណា បាទខាងលើនេះជា username ខាងក្រោមនេះជា password អញ្ចឹងយើងគ្រាន់តែ copy username និង password ដែលខ្ញុំបានឲ្យនឹងទៅ ហើយយើងចុចពាក្យថា login បាទយើងរងចាំបន្តិចមកអត់មានអីពិបាកទេក្នុងការដែលយើងដោនឡូតកម្មវិធីយកមកប្រើនៅលើកុំព្យូទ័រហ្នឹងហើយអានេះយើងអាចទាញប្រិចព្រមបានបាទយើងចង់ទាញប៉ុណ្ណាក៏បានដែរនេះជាកន្លែងដែលអាប់ដេតថ្មីថ្មីហើយនេះជា hardware solution ដែលយើងមើលជាក់ស្ដែងលើគំនូសលើបត់ជាក់ស្ដែងអញ្ចឹងណា បាទវាមានបិចអប់សិនធំធំសម្រាប់យើងមើលបាទនេះជាគេហៅថា bitmap ជា hardware solution ជាគំនូសលើបត់ជាក់ស្ដែងបញ្ជាក់ពីការប្រើប្រាស់និងកំហូចរបស់ទូរស័ព្ទមួយមួយបាទបន្ទាប់មកមានពាក្យថា bitmap បាទកន្លែង bitmap នេះគឺយើងចុចចម្លងពីមួយទៅមួយបាទអាចដឹងថាកង់ដងរេស្តង់គ្រឿងខំប៉ុណ្ណឹងទាំងអស់ហ្នឹងវាដាច់ឬក៏អត់នេះគេហៅថាក្លែង bitmap ណា បាទយើងចុចមើលមកទំនាក់ទំនងរវាងកង់ដងរេស្តង់ពីជើងស្នាប់ពីសេពីអីហ្នឹងគឺវាបានបង្ហាញលើយើងហើយហើយបើយើងចង់ឲ្យមានខ្សែបន្ទាត់រត់ច្រើនយើងចុចថិចកន្លែងនេះមកបាទតិចលឿនហ្នឹងមកគឺបានន័យថាវាមានខ្សែបន្ទាត់ច្រើនអញ្ចឹងយើងក៏ងាយស្រួលដែរយើងចុចតែប៉ុណ្ណេះមកគឺបានន័យថាឡាញដែលជាប់ពាក់ព័ន្ធគ្នាហ្នឹងគឺវាមានអីខ្លះវារត់ទៅណាខ្លះអញ្ចឹងណានេះអានេះក៏យើងងាយស្រួលដែរណាបាទក្នុងកន្លែងនេះ បាទងាយស្រួលមែនទែនសម្រាប់យើងចុចនៅលើ bitmap នេះហើយទី 3 នេះជាកន្លែង schematic បាទឥឡូវវាមកចូលដល់ទី 4 ហើយព្រោះទី 3 នេះគេបញ្ចូលនៅ នេះ ISEE របស់ Qualcomm បាទ MSM 8909 នេះជាប្រព័ន្ធដំណើរការរបស់ Qualcomm តាមជើង CPU 11 បាទយើងមើលជាក់ស្ដែងមកចូល PM អានេះ CPU អញ្ចឹងណា
bạn EMC anh thì LPDDR chẳng mình RAM mình ấy mà cái này nên lựa hạt đi CPU Qualcomm mình chẳng hay giờ đặc biệt nick cho tip bốn nick cứ lựa schematic đại dương mà nên lựa bên mình để ai bên mình là diagram bên mình block mùi mùi bạn chẳng chẳng ai chọn mở bán chẳng là nick chia chúng mình xem khăn mới được bao bên all schematic bạn nick chia diagram cái thả block diagram được có schematic ai chấm này xem tiết bạn bên miền đào từ laptop miền PC miền monitor những đặc này ai chọn mở bàn chất sẽ đánh tâm năng ai bạn chẳng ở trong miền này cứ mình miền như vậy vậy ai chọn thông đồng tới tại tôi cho mỗi năng ca download hay năng login username năng password nếu bị đại mật chiến dương có thuê ca reset computer reset app thông bay nó cứ có tài tại tiềm tiền password username hay chẳng username password trong bạn đã ai đừng riêng luôn nơi tạm chat ai có tục đừng riêng luôn hay bạn nhưng chẳng còn tại dương copy dương mà đã tạm cả lâu này nhóm bạn phải mình tới cứ dương cho login cho cứ ok hay bà ở quần trang xem lại cả tạm đan tôi xin video này chuẩn bố chúc chơi trong thời gian hiện tại ở khnề chúc nhóm video các bạn.